សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះចាប់ដើមរដូវស្រូវចេញហើយបាទចេញទាំងខែត្រជាក់ហើយនឹងកណ្ដុរកាត់អស់ច្រើនណាស់ខែត្រជាក់ហើយមានកណ្ដុរកាត់អស់ទៀតឥឡូវចាប់ផ្ដើមពេញភ្នែកតិចតិចហើយដែលចាប់ផ្ដើមចេញហើយជួបបញ្ហាគឺមានតែកណ្ដុរកាត់ហើយនឹងចេញចំអាកាសធាតុត្រជាក់គឺអត់សូវល្អទេ ប្រឈរនឹងអាចនឹង speed ក្របឬក៏ស្កកឬក៏បាក់កអានឹងស៊ីបដូលនេះចាប់ផ្ដើមចេញហើយតែបើខែតិចចេញប៉ុណ្ណឹងគឺអាចទទួលយកបានព្រោះអីខែតិចហើយនៅចេញល្អនេះជាពូជស្រូវពេល3ខែគឺ OM 34ចំដើមចេញហើយមកគួរគឺធំវែងល្អបាទសូមបងប្អូនទស្សនាទាំងអស់គ្នាអ្នកដែលធ្វើខាងដំណាំស្រូវមើលហើយគឺយកអារម្មណ៍មួយនឹងហើយធ្វើហើយគឺជួបបញ្ហាច្រើនសត្វចង្រៃបំផ្លាញហើយទិន្នផលហើយនឹងតម្លៃហ្នឹងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសូមជម្រាបលាបងប្អូនទាំងអស់គ្នាធ្វើការដំណាការងារគឺបានជោគជ័យទាំងអស់គ្នាទាំងដំណាំដំណោយឬការងារអីសូមជូនពរអ្នកទាំងអស់គ្នាឲ្យបានជោគជ័យនៅឆ្នាំថ្មីហ្នឹងបាទសូមអរគុណ។